ខ្ញុំអាចថតរូបបានទេ វានេះពូកែខ្លាំងណាស់គេពូកែវាមែនទែនពីព្រោះវាប្រើសរសៃសូត្ររបស់វាដោយអស់លោកឃើញស្រាប់ហើយនៅទីនេះ មើលទៅដូចជាសត្វសាហាវយ៉ាងចឹងដល់មែនណាខ្ញុំមើលទៅចម្លែកមែនទែនឃើញទេអាចចុះយ៉ាងម៉េចគឺអាងលោកប៉ាឲ្យមកវាយយើងមែនទេឯចង់ធ្វើយ៉ាងម៉េចវាយគ្នាឲ្យកូនប្រុសណាហើយមានស្អីយកមកសិក្សាតានៅសៀនទៅបានទេកុំករឿងសោះនៅសៀនទៅ ពេញទៀងមួយនេះវាបញ្ចេញសូត្ររបស់វាបានរហ័សមែនទែនការវាយប្រហាររបស់វាទៅលើចំណីរបស់វាលឿនណាស់រួចហើយវាបញ្ចេញពឹសរបស់វាចូលទៅក្នុងចំណីរបស់វា ហាពីពីល្អមែនពេញទៀងខ្លះក៏អាចប្ដូរពណ៌បានគ្រប់យ៉ាងដែរតាមស្ថានភាពទីកន្លែងដូចជាមួយនេះចឹងមែនហេតុអីក៏មនុស្សយើងមិនអាចធ្វើបានដូចវាណោះ ចំណែកពេញទៀងមួយនេះវាចូលចិត្តលាក់ខ្លួនតែវាក៏សាហាវពឹសពលណាស់ យើងអាចនិយាយជាមួយនឹងបានទេណាឆាប់ទៅតើកាហុចឲ្យ អស្ចារ្យណាស់ វាស្អាតមែនតើណោះ ខ្ញុំចូលចិត្តវាណាស់ ខ្ញុំក៏អញ្ចឹងដែរម៉ារីដឹងទៅពីពេលខ្លះគឺវាអាចប្រែពណ៌បានគ្រប់យ៉ាងទៅតាមស្ថានភាពទីកន្លែង ពិតមែនទេ បាទគឺវាមានពណ៌ខុសៗគ្នាទៀតផង អញ្ចឹងហ៎ បាទត្រូវហើយ យើងរកឃើញមានគ្រោះថ្នាក់ជាងគេនៅក្នុងចំណោមសត្វពីងពាងនោះគឺមានពីងពាង3ប្រភេទតែនៅក្នុងនោះមានពីងពាងពូកែ13ប្រភេទគឺ14សូមនិយាយម្ដងទៀតនៅមានមួយនេះទៀតអូខ្ញុំថាការស្រាវជ្រាវរបស់យើងនឹងរកឃើញចំនួនបន្ថែមទៀត នេះឃើញទេសូមពីងពាងស្អិតណាមិនតែប៉ុណ្ណោះទេវាស្វិតថែមទៀតផងកុំតែរវល់ទេមើលទៅការណែនាំរបស់អ្នកវិទ្យាសាស្ត្រនៅទីនេះល្អជាងឯកជ័យគ្នាទៀតមកយើងដល់គ្នាទៅមើលខាងនោះវិញទៅអេអើខ្ញុំសុំថតរូបនៅទីនេះបានទេស្អាតណាស់ មែនហើយខ្ញុំឈរត្រង់នេះយ៉ាងមិនដែរត្រង់នេះ បាទបាទបាទត្រង់ហ្នឹងល្អណាស់ ថតឲ្យស្អាតបន្តិចណា ម៉ែរួចទេស្អាតណាស់ស្អាតណាស់ បែបនេះហ៎ បាទស្អាតណាស់ល្អល្អ